ស្ដីបងប្អូនថ្ងៃនេះយើងជួបគ្នាទៀតហើយហើយថ្ងៃនេះខ្ញុំនឹងទៅសាលាបាទទៅរៀនបាទអញ្ចឹងឥឡូវនេះម៉ោង7:06ហើយចូលរៀនម៉ោង5កន្លះតែឥឡូវម៉ោង7:06អ្នកនេះអត់តបានចេញផ្ទះទៀតអញ្ចឹងឥឡូវយើងទៅរៀនមួយខ្ញុំបងប្អូនបីបងប្អូនថ្ងៃនេះថាទៅរៀនឲ្យតម៉ោងតែឥឡូវមេចិត្តបាត់ហេឥឡូវអីសាជីយើងទៅបាទឥឡូវនេះគឺម៉ោង6:00ហើយអត់ដល់ទៅដល់សាលាទេថ្ងៃនេះឡែនឡែនបាត់ហើយ តែយកតោទុកហើយមកមកដល់ខោគេតែម្ដងបាទអត់ឡើងច្រើន Hello សួស្តីទាំងអស់គ្នាឥឡូវយើងមកដល់សាលាហើយស្ងាត់ជាងអ្នកចូលរៀនអស់និយាយទៅតាមពិតទៅថ្ងៃហ្នឹងត្រូវអត់រៀនទេអ្នកគ្នាថ្ងៃច័ន្ទហ្នឹង final ហើយយើងចឹងអត់ថាមករៀនទេតែលោកគ្រូថ្ងៃអង្គារគាត់ត្រូវ make up class អញ្ចឹងយើងត្រូវមករៀនថ្ងៃហ្នឹងហើយម៉ោងគាត់ប៉ះថ្ងៃអង្គារហ្នឹងគឺប្រឡងមក OK ឥឡូវយើងដាក់ចូលថ្នាក់អស់គ្នា OK ទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ក្នុងថ្នាក់ហើយយើងមើលសិស្សក្នុងថ្នាក់តិចទៅអត់តមានណាគេមកទេបាទសិស្សទៅមានមកមួយអ្នកអញ្ចឹងដោយសារសិស្សតិចពេកលោកគ្រូក៏អត់តរៀនទេអញ្ចឹងយើងសល់ពេលបាទអង្គុយនិយាយប្រកប្រាជ្ញគ្នាសិនទៅហ្នឹងហើយអ្នកនរដូចអ្នកនរដឹងស្រាប់ហើយខ្ញុំរៀនវិញយប់អញ្ចឹងសតានិស្សិតគាត់ធ្វើការបដារៀនបដាអញ្ចឹងអ្នកខ្លះម៉ោង6អីទៅគាត់ចេញពីធ្វើការអញ្ចឹងហើយគាត់មករៀនយឺតតិច OK ឥឡូវមើលមាសាលេងលេងចឹងទៅមាសាត្រៀមប្រឡងស្អែក OK ឥឡូវដោយសារសិស្សមកខែលដែរហើយអញ្ចឹងក៏គ្រូចាប់ផ្ដើមឲ្យក្រុមដែលគាត់អត់តន់ឡើង present ឲ្យគាត់ឡើង present បាទឲ្យជំនាញទៅមកវិញទៅបងសួរមិញបងសាមិញ present ពីអី OK ទាំងអស់គ្នាអញ្ចឹងដោយសារនេះដល់ Q&A មានអ្នកគេសួរតាក់ទងនឹងការធ្វើបង្ហាញរបស់គាត់ទេអញ្ចឹងលោកគ្រូអ្នកសួរខ្លួនឯងហើយបាទមានធ្វើអីទេបាទអង្គុយស្ដាប់គេធម្មតា OK ទាំងអស់គ្នាឥឡូវនេះដល់ម៉ោងចេញលេងហើយយើងចុះទៅញ៉ាំអីនៅក្រោមបាទនេះអ្នកនរគ្នាថ្ងៃនេះបាន pasta មកប្រអប់បាទទៅកំងមកហើយយើងបើកញ៉ាំទាំងអស់គ្នា OK ទាំងអស់គ្នាមិញហ្នឹង break អីហើយឥឡូវចូលរៀនវិញណាអ្នកគ្នាអញ្ចឹងថ្ងៃនេះអត់មានរៀនអីច្រើនទេគ្រាន់តែគ្រូគាត់បង្ហើយមេរៀនហើយគាត់បញ្យល់ថាចំណុចណាត្រូវចេញប្រឡងខ្លះអញ្ចឹងណា OK ទាំងអស់គ្នាឥឡូវនេះយើងបានចេញពីរៀនហើយពងដើរទៅយកម៉ូតូបាទទៅផ្ទះអញ្ចឹងអរគុណអ្នកគ្នាដែលបានទស្សនាវីដេអូនេះវីដេអូនេះមានតែត្រឹមហ្នឹងទេ bye bye.